ពាក់ព័ន្ធទៅលើហេតុនៃសេចក្តីស្លាប់ទាំង4យ៉ាងទី1ឈ្មោះថាអស់ទៅនៃអាយុបាលីថាអាយុខយៈមរណៈអាយុសំដៅទៅលើពេលវេលានៃការរស់នៅពេលវេលានៃការរស់នៅលោកកំណត់ឲ្យឈ្មោះថាអាយុដូចមនុស្សយើងបច្ចុប្បន្នក្នុងកាលដែលព្រះពុទ្ធព្រះអង្គត្រាស់ដឹងជាមធ្យមមនុស្សអាយុ100ត្រូវស្លាប់អាយុត្រឹម100ឆ្នាំត្រូវស្លាប់អញ្ចឹងដីទឹកភ្លើងខ្យល់ដែលវាឧបដឹកបានមករូបរាងកាយរបស់យើងគ្រប់គ្នានេះញាតិញោមឲ្យទៅដល់អាយុ100កាយនឹងពុកផុយហើយសាច់ឈាមស្បែកឆ្អឹងអាការៈទាំង32យ៉ាងនឹងត្រូវបានទ្រុឌទ្រោមត្រូវបានពុកផុយរលេះរលួយទៅត្រូវបានរលេះរលួយទៅអញ្ចឹងតើកាលណាវាពុកផុយហើយដំណើរការឈាមដែលត្រូវរត់នឹងក៏វារត់លែងកើតដែរនឹងឈ្មោះថាស្លាប់ដោយអស់អាយុស្លាប់ដោយអស់អាយុដូចថាមនុស្សយើងរស់នៅកាលពីនៅក្មេងហ្នឹងចរន្តសរីរៈក្នុងខ្លួនរបស់យើងនោះវាល្អឈាមរត់ល្អប៉ុន្តែដល់ពេលចាស់ទៅវាគាំងវារដាប់រដោះវាប្រព្រឹត្តទៅមិនបានល្អដល់ពេលកាន់តែចាស់មែនតែនទៅដំណើរការនោះវាលែងកើតតែហ្មងដំណើរការនោះលែងកើតតែហ្មងហ្នឹងហៅថាអស់អាយុដល់ពេលទី2អស់បុណ្យអស់បុណ្យអាយុនៅទេប៉ុន្តែអស់បុណ្យបុណ្យហ្នឹងគឺជាធម្មជាតិដែលត្រូវត្រង់យើងទាំងអស់គ្នានឹងឲ្យរស់ដូចញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងរស់នៅដែលកំពុងមានជីវិតហ្នឹងសុទ្ធតែជាអ្នកមានបុណ្យបើយើងគិតអំពីចុតិបរិសន្ធិញោមញាតិពុទ្ធបរិស័ទបដិសន្ធិរបស់សត្វដោយអំណាចនៃបុណ្យផងដោយអំណាចនៃបាបផងសត្វដែលទៅបរិសន្ធិដោយអំណាចបាបទៅកើតក្នុងនរកទៅកើតក្នុងកំណើតប្រេតកើតក្នុងកំណើតទេរិឆានកំណើតអសុរកាយប៉ុន្តែសត្វដែលទៅកើតក្នុងកំណើតមនុស្សឡើងទៅគឺថាដោយអំណាចនៃវិបាកជាកុសលដោយអំណាចនៃវិបាកជាកុសលអញ្ចឹងញាតិញោមទាំងអស់ដែលបានកើតមកជាមនុស្សនេះដែលបានកើតមកជាមនុស្សហ្នឹងគឺថាដោយអំណាចនៃវិបាកជាកុសលហើយវិបាកជាកុសលដែលនាំឲ្យយើងមានបដិសន្ធិហ្នឹងគេហៅថាបដិសន្ធិកាលកម្មជាកុសលនាំឲ្យយើងបដិសន្ធិក្នុងកំណើតមនុស្សដល់ពេលបានកំណើតមនុស្សហើយមានកុសលកម្មដតីដតីទៀតវាឲ្យផលមកយើងឲ្យយើងបានរស់នៅហ្នឹងគេហៅថាកុសលកម្មកុសលវិបាកឲ្យផលក្នុងបវត្តិកាលឲ្យយើងរស់នៅបានអញ្ចឹងញោមញាតិពុទ្ធបរិស័ទទាំងអស់ដែលអាចរស់នៅបានគ្រប់គ្នាហ្នឹងដោយសារញាតិញោមនៅមានបុណ្យទេសត្វតែមានបុណ្យត្រត្រង់មហាថែក៏នៅមានបុណ្យបាននៅមានបជនហ្នឹងអនុថែក៏នៅមានបុណ្យបានจะនៅមានបជនពុទ្ធបរិស័ទញោមញាតិទាំងអស់គ្រប់រូបហ្នឹងក៏នៅមានបុណ្យបានจะនៅមានបជនបើអស់បុណ្យទោះបីជាអាយុនឹងនៅក្មេងក៏ត្រូវស្លាប់ដែរដោយសារអីដោយសារបុណ្យនឹងវាអស់ទៅទោះបីជាមិនទាន់ដល់អាយុ100ក៏ត្រូវស្លាប់អញ្ចឹងញោមញាតិមើលបុគ្គលខ្លាំងគ្មានឈឺអីផងរូបរាងកាយនៅល្អរូបរាងកាយគ្មានទ្រុឌទ្រោមគ្មានអីទេប៉ុន្តែស្លាប់ដែរថាមកពីអីថាមកពីវាអស់បុណ្យអញ្ចឹងសេចក្តីស្លាប់ខ្លះអាយុនៅទេតែបុណ្យវាអស់ទៅនៅតែបុណ្យវាអស់ទៅអញ្ចឹងបានសេចក្តីស្លាប់ដោយអស់អាយុនិងអស់បុណ្យនឹងលោកឧបមាឧបមាបីដូចគេភ្លើងចង្គៀងភ្លើងចង្គៀងអាយុទុកដូចជាបញ្ឆេះចង្គៀងបើមានតែបញ្ឆេះអត់មានប្រេងក៏ដុតមិនកើតហើយបើមានតែប្រេងយកទៅចាក់ចូលក្នុងចង្គៀងក៏ដុតមិនកើតអាយុទុកដូចជាបញ្ឆេះរីឯបុណ្យទុកដូចជាប្រេងទុកដូចជាប្រេងហើយទាំងពីរហ្នឹងញាតិញោមបើវាមានឧទាហរណ៍ថាវាមានទាំងពីរប៉ុន្តែដល់ពេលយើងដុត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 ទៅបញ្ឆេះវាអស់ណែបច្ឆេះវានៅសល់តិចដុតយូរយូរទៅបច្ឆេះអស់ដល់ពេលបច្ឆេះអស់ទៅលុតទេញោមលុតអត់លុតប៉ុន្តែដល់ពេលចង្គៀងមួយទៀតយើងដុតទៅបច្ឆេះនៅទេចង់កន្លះម៉ែត្រប៉ុន្តែដុតទៅប្រេងវាអស់លីងលុតទេញាតិញោមណែទីបំផុតលុតដូចគ្នាអញ្ចឹងជីវិតរបស់យើងអស់អាយុក៏ស្លាប់អស់បុណ្យក៏ស្លាប់ ណាអស់អាយុសេចក្តីស្លាប់ខ្លះពុទ្ធបរិស័ទខ្លះបុណ្យនៅមានទេប៉ុន្តែរាងកាយវាទ្រុឌទ្រោមទៅហើយអញ្ចឹងត្រូវទ្រង់អត់បានទេត្រូវចោលរាងកាយនឹងទៅកើតកំណើតថ្មីទៀតទៅកើតកំណើតថ្មីទៀតដល់ពេលសេចក្តីស្លាប់ទី2ស្លាប់ដោយអស់ទាំងអាយុផងស្លាប់ដោយអស់ទាំងបុណ្យផងអស់ទាំងអាយុផងអស់ទាំងបុណ្យផងសេចក្តីស្លាប់ទី3ទី4សេចក្តីស្លាប់ទី4សំដៅទៅយើងទៅលើឧបឆេតកកម្មមុនីឧបឆេតកកម្មមុនីហ្នឹងសំដៅទៅលើឧបត្តហេតុកម្មដតីចូលមកកាត់ផ្ដាច់កម្មដតីចូលមកកាត់ផ្ដាច់ដោយមានបុគ្គលខ្លះដែលគាត់ធ្វើបាបកម្មខ្លាំងតែធ្វើបាបកម្មច្រើនដូចនាងចិញ្ចាមានវិកាដែលទៅបន្ទុះសារាយជាមួយនឹងព្រះសម្មាសម្ពុទ្ធបាទនៅក្មេងទេប៉ុន្តែត្រូវស្លាប់ណាភិក្ខុទេវទត្តក៏ត្រូវស្លាប់ណាដូចជាកូនស្រីរបស់នាយជាងតំបាញបេសការៈធីតានៅក្មេងទេបុណ្យក៏នៅមានដែរសម្រាប់រហូតដល់សោតាប៉ុន្តែត្រូវឪពុករបីអំបោះទៅវាត្រូវករបស់នាងនឹងមុតទៅស្លាប់ដែរបាទបុណ្យនៅមានក៏ប៉ុន្តែកម្មដតីចូលទៅកាត់ផ្ដាច់អាហ្នឹងគឺថាឧបឆេតកៈវិបរិជាមួយចំនួនទៀតដោយបបាទកាលាពុទុសិមាដែលប្រព្រឹត្តធ្វើអំពើកម្មបៀតបៀនចំពោះព្រះថេរៈដែលជាព្រះអរហន្តចេញផុតតែពីបៀតបៀនព្រះអរហន្តមកត្រូវសេចក្តីស្លាប់នឹងចូលមកបៀតបៀនចូលមកកាត់ផ្ដាច់ជីវិតឲ្យស្លាប់ទាំងអាយុនៅក្មេងហ្នឹងគឺដោយអំណាចកម្មដតីកម្មនឹងសំដៅទាំងកុសលកម្មនិងអកុសលកម្មកុសលកម្មនិងអកុសលកម្មកុសលកម្មខ្លះក៏ទៅកាត់ផ្ដាច់អកុសលកម្មដែរញោមញាតពុទ្ធបរិស័ទដោយសត្វខ្លះទៅបដិសន្ធិក្នុងអបាយភូមិបន្តដល់ពេលញាតធ្វើបុណ្យទៅឧទ្ទិសបុណ្យនឹងទៅបុណ្យនឹងហៅថាឧបឃាតកកម្មចូលទៅសម្រាប់កម្មចាស់នឹងឲ្យសត្វនឹងស្លាប់ហើយទៅបដិសន្ធិក្នុងកំណើតថ្មីអានឹងក៏ជាហេតុមួយដែលនាំឲ្យសត្វនឹងស្លាប់ដែរឈ្មោះថាឧបឆេតកកម្មមុនីប្រគេនព្រះមហាថែដោយន័យប៉ុណ្ណេះសូមព្រះមហាថែនិមន្តបានជ្រាបសាធុជ្រាបទាំង4ប្រការហ្នឹងសត្វស្លាប់ដោយអស់អាយុសត្វស្លាប់ដោយអស់បុណ្យសត្វស្លាប់ដោយអស់ទាំងអាយុអស់ទាំងបុណ្យសត្វស្លាប់ដោយកម្មចូលមកកាត់ផ្ដាច់ដោយកម្មចូលមកកាត់ផ្ដាច់អញ្ចឹងសេចក្តីស្លាប់ហ្នឹងមានជីវិតមានអវិជ្ជាជាខាងដើមនាំឲ្យកើតជាតិណាមានបច្ច័យអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណังមានបច្ច័យបដិច្ចសមុប្បាទធម៌ទាំង12កងហ្នឹងជាហេតុកើតអវិជ្ជាជាខាងដើមនាំឲ្យជាតិកំណើតមានជាតិកំណើតមានជាតិកំណើតហើយមានសេចក្តីស្លាប់ជាទីបំផុតទៅវិញបើមិនកើតទេហើយក៏មិនស្លាប់ដែរនឹងតាមធម្មវោហាដែលបច្ឆាវិសច្ចនីខាងដើមមកអត្ថន័យជីវិតទៅតាមភាវៈនៃការរស់នៅព្រះអង្គបានឆ្លើយបញ្ជាក់ហើយរស់អស់នៅអាសាសៈបាសាសៈខ្យល់ចេញខ្យល់ចូលញោមណាដែលយើងចម្រើនសមថៈចម្រើនអាណាបាកាយានុបស្សនាសតិប្បដ្ឋានវេទនានុបស្សនាសតិប្បដ្ឋានចិត្តតានុបស្សនាសតិប្បដ្ឋានធម្មានុបស្សនាសតិប្បដ្ឋានមានសតិស្មារតីសម្លឹងមើលនៅខ្យល់ចេញខ្យល់ចូលណាខ្យល់ចេញខ្យល់ចូលហើយខ្យល់ហ្នឹងកាលណាបើមានសភាពប្រែប្រួលគ្រប់កលៈទេសៈខ្យល់ក្នុងខ្លួនហ្នឹងខ្យល់ប្រព្រឹត្តទៅពីក្រោមឡើងលើពីលើចុះក្រោមចេញតាមច្រមុះចូលទៅពេញរាងកាយដកចេញពីពេញរាងកាយមកតាមច្រមុះវិញទៅតាមរន្ធញើសទៅតាមសរីរៈចែកគ្រប់ទាំងអស់នាំឲ្យជីពចរហ្នឹងវាធ្វើដំណើរនាំឲ្យបេះដូងហ្នឹងកន្ត្រាក់រុញឈាមទៅគ្រប់សរីរៈរុញឈាមទៅដើម្បីឲ្យភ្លើងធាតុនឹងវាសមតុលស្មើគ្នាញោមម្ចាស់ថ្លៃបើក្នុងខ្លួននឹងភ្លើងធាតុមិនមានសមតុលស្មើគ្នាទេវាចាប់ផ្ដើមតិចពីចុងដៃចុងជើងមក ដោយសារកម្លាំងនៃបេះដូងហ្នឹងរុញទៅវាមិនដល់វាស្ទះចរន្តណាមួយខ្យល់ក៏វាមិនដើរមិនដល់គ្រប់សរីរៈគ្រប់កន្លែងអញ្ចឹងវាប្រតិកម្មភាសាបារាំងថាអាក់ស្ដង់ណាញោមមែនទេអាក់ស្ដិននឹងវាធ្វើដំណើរមិនគ្រប់ចរន្តហ្នឹងវាបំរើឲ្យសរីរៈនឹងមិនស្មើវិញ្ញាណក៏លែងដឹងដោយអន្លើដែរញ៉ែអញ្ចឹងវាជីបចរនឹងវាលែងដើរបេះដូងលែងកន្ត្រាក់ទឹកប្រមាត់រីងស្ងួតណាព្រមទាំងទឹកនៃឈាមនៅក្នុងបេះដូងមកទុកដៃហ្នឹងវារីងស្ងួតស្លាប់ណាញោមចាស់កន្លែងហើយស្លាប់ហ្នឹងព្រោះហេតុអីបានវារីងស្ងួតទៀតតែកុសលាកុសលកម្មកុសលាកុសលកម្មហ្នឹងកុសលអកុសលកម្មហ្នឹងគឺវាមាននៅក្នុងហេតុនៃសេចក្តីស្លាប់4យ៉ាងខាងដើមព្រះអង្គគ្រូបរិយាយបាញ់មិញហ្នឹងស្លាប់ដោយអស់អាយុ1អស់អាយុហ្នឹងវាយ៉ាងម៉េចណាអាយុខៃញោមមើលអាយុខៃណាណាអស់អាយុស្លាប់ដោយអស់បុណ្យណាបុណ្យវាមានប្រមាណមានអាយុកាលប៉ុណ្ណឹងដល់ពេលអស់អាយុផងអស់បុណ្យផងអានឹងអស់មួយអាយុកាប់ឬក៏លើសពីអាយុកាប់ញោមចាស់កន្លែងដូចញោមស្រីហ្នឹងអាត្មាដូចជាធ្លាប់មកសម្ដែងធម៌នៅផ្ទះហ្នឹងម្ដងញោមហ៎ញោមម៉ាណាបើគាត់ប៉ែតប្រមាណនោះដោយអស់បុណ្យផងដោយអស់អាយុផងនោះញោមអស់ទាំងបុណ្យអស់ទាំងអាយុដូចផ្លែឈើទុំជ្រុះដល់ពេលដល់វេលាដល់ពេលឧបឆេតកកម្មកម្មចូលមកកាត់ផ្ដាច់ដោយព្រះអង្គលើកឧទាហរណ៍ទាំងធម្មាទដ្ឋានបុគ្គលាទដ្ឋានបញ្ជាក់យុវវ័យមួយចំនួនគាត់មានសេចក្តីភ្លើនភ្លើនក្នុងការបើកបរម៉ូតូធ្វើដំណើរភ្លេចសតិភ្លេចស្មារតីអាយុគាត់មិនទាន់អស់ទេប៉ុន្តែសេចក្តីធ្វេសប្រហែសនាំឲ្យសេចក្តីស្លាប់នឹងចូលមកដល់។